បងប្អូនអំពុំមីងគ្រាន់តែឃើញថាឡានអីគេហើយមែនទេបាទជាពិសេសប្លុកចកលេខនេះអញ្ចឹងនេះគឺជាបាទរជនលេខស៊ីអត់330បាទដែលសេរីឆ្នាំរបស់វាគឺចាប់ផ្ដើមពីឆ្នាំ2004រហូតដល់ឆ្នាំ2009អញ្ចឹងបើសិនជារថយន្តនេះគឺឆ្នាំ2004បាទគឺរយៈពេលអាយុកាលវាគឺ20ឆ្នាំប្រកបទៅណាបងប្អូនពុកមីងបាទប៉ុន្តែបងប្អូនពុកមីងរំលឹកបកក្រោយវិញតាំងពីសម័យកាលដើមរថយន្តនេះគឺល្បីហើយមានតម្លៃថ្លៃខ្លាំងមែនតើហើយប្រជាជនខ្មែរយើងគឺនិយមជិះខ្លាំងមែនតើណាសម្រាប់រថយន្ត Lexus Series RX330ក៏ដូចជា 4NA អញ្ចឹងបាទហើយមកដល់ឥឡូវហ្នឹងបាទមកដល់20ឆ្នាំក្រោយឆ្នាំ2024ហ្នឹងបាទក៏នៅតែមានអតិថិជនក៏ដូចជាបងប្អូនអ៊ំមីងនៅស្រុកខ្មែររបស់យើងក៏និយមជិះដែរបាទគឺជាប្រភេទរថយន្តដែលធន់មែនតើសម្រាប់ Lexus Series RX នេះបាទហើយសម្រាប់អតិថិជនក៏គាត់អញ្ជើញមកដាក់កម្រាលជើងការពីបាទរថយន្តហាង Auto Cassin បាទតោះឥឡូវតើមើលជាមួយនឹងខ្ញុំទាំងអស់គ្នាបងប្អូនអ៊ំមីងបាទនេះគឺជាឡាន Lexus RX330តើអតិថិជនក៏អញ្ជើញមកដាក់កម្រាលជើងហាង Auto Cassinតោះមកមើលជាមួយនឹងការធ្វើតេស្តហ្គែអញ្ចឹងសម្រាប់ហ្គែហើយនឹងកម្រាលជើងគឺហ្គែអត់កល់ឲ្យកងជាមួយនឹងកម្រាលជើងខាត់ក្អីខាងតកងទៅមុខអត់បុកជាមួយនឹងកម្រាលជើងខាត់ក្អីខាងតកងមកក្រោយអត់បុកជាមួយនឹងកម្រាលជើងខាត់ក្អីខាង passenger ទៅមុខអត់បុកជាមួយនឹងកម្រាលជើងខាត់ក្អីខាង passenger មកក្រោយអត់បុកជាមួយនឹងកម្រាលជើងកម្រាលជើងជាប្រភេទ2ជាន់ជើងសម្រាប់ជាន់ក្រុមគេនេះគឺយើងហៅថាជាន់ទី1នេះការប្រើប្រាស់ប្រចាំថ្ងៃរបស់យើងគឺយើងអត់ដោះចេញទេអ្វីដែលយើងដោះមកសម្អាតហ្នឹងគឺជាន់ទី2ដែលរំលេចជាមួយនឹង logo Lexus សេរីថ្មីនេះពណ៌ទឹកក្រូចយ៉ាង premium តែម្ដងហើយសម្រាប់ Lexus គឺយើង redesign ថ្មីហើយជាមួយនឹង Lexus logo បាទគឺស្រស់ស្អាតខ្លាំងមែនតើមើលទៅ premium ទាន់សម័យតោះបងប្អូនអ៊ំពុំមីងមើលជាមួយនឹងសម្រាប់កម្រាលជើងផ្នែកអីខាងឲ្យ passenger បាទអញ្ចឹងសម្រាប់កម្រាលជើងរបស់ហាង Auto Collision ក្រោយពេលដាក់ចូលជូនអតិថិជនបាទគឺអ្វីដែលសំខាន់បំផុតហ្នឹងគឺជួយការពារបាទរថយន្តបានល្អខ្លាំងមែនតើណាបងប្អូនអ៊ំមីងហើយវាលើសពីការពារទៅទៀតបាទគឺថែមទាំងជួយលើកសម្រស់សោភ័ណភាពនៅខាងក្នុងរថយន្តបានច្រើនគឺធ្វើរថយន្តកាន់តែស្អាតកាន់តែទំនើបកាន់តែទាន់សម័យលើដើមមិនថារថយន្តនោះគឺជាប្រភេទសេរីឆ្នាំចាស់ឬក៏ឆ្នាំថ្មីទេហើយបើនិយាយពីឆ្នាំកម្រាលជើងរបស់ហាង Auto Collision គឺសុទ្ធតែកាត់ចេញពីកុំព្យូទ័រសម្រាប់រថយន្តណាម្ដងណាឆ្នាំណាគឺយើងដាក់សម្រាប់តែរថយន្តនោះមិនដែលនៅឆ្នាំនោះតែប៉ុណ្ណោះចឹងហើយទើបធ្វើកម្រាលជើងមកឈុំឈុតដាក់ចេញពីហាង Auto Collision គឺមានលក្ខណៈអត់ផ្លឹងឆ្វាចឹងតែម្ដងជាពិសេសខាងក្រុមកែបាត់គឺយើងមានបច្ចេកទេសបាត់គឺបត់នៅខាងក្រុមកែនេះបានល្អខ្លាំងមែនតើគឺការប្រើប្រាស់មិនឲ្យរលាក់រលាក់ហើយរបេះចេញមកញ៉ៃញ៉ៃទេបាទហើយក៏ដូចជាគុតខាងក្រោយនេះគឺកាន់តែអែមទៀតបាទបងប្អូនពុំមីងគឺស្រស់ស្អាតខ្លាំងមែនតើបាទសម្រាប់រថយន្ត Lexus RX330មកគ្រឿងនេះផងដែរបាទហើយក៏យើងរំលឹកជាមួយនឹងគូតខាងក្រោយនេះ Lexus បាទ logo សេរីថ្មីនេះយ៉ាង premium ផងដែរបាទនេះបងប្អូនអ៊ំមីងម៉ូតែ330បងប្អូនអ៊ំមីងបាទឡានហ្នឹងគឺជាប្រភេទឡានសេរីឆ្នាំ2004ដល់2009ផងដែរហើយមកមើលជាមួយនឹងសម្រាប់កម្រាលជើងផ្នែកអីខាងក្រោយខាងឆ្វេងនេះវិញបាទអញ្ចឹងសម្រាប់កម្រាលជើងក្រោយពេលដែលដាក់ចូលជូនអតិថិជនគឺយើងតែងតែធ្វើតេស្តហ្គែរហើយនឹងកម្រាលជើងគឺមិនឲ្យកកកុងគ្នាទេបើសិនជាហ្គែរកកកុងជាមួយកម្រាលជើងគឺអត់លុះអតិជនយកទៅប្រើប្រាស់ច្រើនខាតដោយសារតែវាពាក់ព័ន្ធជាមួយសុខភាពនៅក្នុងការបើកបរបាទមិនថាផ្លូវចិត្តផ្លូវឆ្ងាយអីទេបាទគឺយើងតែងតែធ្វើតេស្តនៅក្បែរវីដេអូជូនបងប្អូនអីអង្គពុំមីងបានមើលគ្រប់រថយន្តអតិជនទាំងអស់បាទមិនថាតែរថយន្ត Lexus RX330មកគ្រឿងនេះទេបាទគឺពីចំណុចហ្នឹងសំខាន់សំខាន់តែម្ដងបាទគេយើងតែងតែផ្ដល់នូវភាពកក់ក្ដៅជូនអតិជនដែលគាត់អញ្ជើញមកដាក់កម្រាលជើងនៅហាង Auto Collection ណាបងប្អូនអីអង្គពុំមីងបាទអូខេចឹងនៅក្នុងវីដេអូនេះគឺខ្ញុំមានតែប៉ុណ្្នឹងទេបាទអរគុណបងប្អូនអ៊ំពុំមីងដែលបានមើលវីដេអូនេះជាមួយនឹងខ្ញុំពីដើមរហូតដល់ចប់បាទបើសិនជាមានរយន្តប្រាប់ប្រាប់តើមានកាមេរ៉ាជើងក៏ដូចជាទៅប្រទេសរយន្តថ្មីថ្មីចេញពីក្រុមហ៊ុនឬបងកៅពីការ៉ាសជើងមកដាក់កម្រាលជើងការពារបាត់រយន្តហាង Auto Collision មកបាទគេដាក់តាមម្ដងគឺយើងមានការធានាប្រាប់ប្រាស់
là hộ tại mà đòn hay thì nếu tha bóng ôn không biết năng từ tiêu ban phải tập phát đại minh con tập hiệp lo bất bất do tập hợp về chúng mình rồi dân thì tin sản lãnh hoàng đại và đã con trả nội bài.